នេះគឺជាឡានហ្វរ៉េនជឺស្តមត្រាក់ឆ្នាំ2021ដែលទើបតែបានបង្ហាញខ្លួននៅប្រទេសថៃហើយវាមានតម្លៃចាប់ពី1,200,000បាតឬប្រហែលខ្ទង់32,700ដុល្លារសម្រាប់ទីផ្សារប្រទេសថៃគួរឲ្យដឹងដែរថាចំពោះ ยานาเม้งจมพูจมหน่อยดับบ้านอัปเดตบันไทม์เลือกปีหมดเดลรังเจอร์วาดรักนู้คือสตอมทรักบ้านบันไทม์มันปูเพลิงอลิดีทำไมในเลือกปานามกทำไมดามีเรียงเจียสอเอ็กปลอกขมารลุงไฮเมียนไฮไลท์เฉยมวยนำปลอกกระห้องมือชนดพร้อมแต่เมียนไตมาโซรังเจอร์ปลอกขมารในเลือกกรมรถมาเส้นมุกผ่องได้สำหรับรังเจอร์สตอมทรักนี้มีจมเรือบุญปัวคือซอประเพ ខ្មៅនិងទឹកក្រូចចំណុចដែលពិសេសផ្សេងទៀតនោះមានដូចជាការបំពាក់យ៉ាងកង់ថ្មីទំហំ20អ៊ីងពណ៌ខ្មៅរលោងហើយមានហាយឡាយពណ៌ក្រហមតែម៉ាស៊ូនស្តមត្រាក់នៅផ្នែកចំហៀងព្រមទាំងតែមឆ្នូតៗពណ៌ខ្មៅនៅផ្នែកចំហៀងនិងនៅលើត្រគាកចំហៀងផងដែរអ្វីដែលជាចំណុចពិសេសបំផុតមួយទៀតនោះគឺការបំពាក់កាងទ្រុងដឹកខាងក្រោយហៅថា sliding rack system ដែលយើងអាចរំកិលកាងនោះទៅមុខថយក្រោយបានសម្រាប់តម្រូវការផ្សេងៗចូលទៅមើលផ្នែកខាងក្នុងវិញ Ranger Stormtrak ក៏បានបន្ថែមការតុបតែងពិសេសមួយចំនួនដូចជាថ្នាក់ដេរពណ៌ក្រហមមួយជុំកាប៊ីន ជាមួយនឹងតែម៉ាស៊ូនស្តមត្រាក់នៅលើតាប់ឡូនិងនៅលើកៅអីស្បែកព្រមទាំងមានចង្កឹះលេខអេឡិចត្រូនិកអេស៊ីស្ទ័រមកស្តង់ដាជាមួយនឹងប្រព័ន្ធហ្វ្រាំងអូតូប្រេកហូលនិងប្រព័ន្ធចូលចតស្វ័យប្រវត្តិអាក់ទីវផាកអាស៊ីសផងដែរក្រៅពីនោះវាក៏នៅមានបំពាក់កង់ទ័រឌីជីថលទំហំ12.4 អ៊ីងនិងអេក្រង់កំសាន្តមឆោទំហំ12អ៊ីងព្រមទាំងម៉ាស៊ីនត្រជាក់ 2 តំបន់និងហ្វ្រាំងដៃអេឡិចត្រូនិកជាដើមប
pool ranger Stormtrak mui ni chui comment ne khang krom video phong hai complete ke share video ni nang follow page mne mui phong okun.